ជម្រាបសួរលោកសាស្ត្រាចារ្យបាទជម្រាបសួរនៅថ្ងៃនេះខ្ញុំសូមអនុញ្ញាតជម្រាបសួរលោកអំពីការអស់រដូវតើអស់រដូវនេះជាអ្វីជាដំណាក់កាលដែលស្ត្រីគ្រប់រូបត្រូវតែឆ្លងកាត់ឬក៏យ៉ាងណាដែរចា៎បាទដែលហៅថាអស់រដូវគឺជាការអោយចប់ឬក៏ការបាត់នៅមុខងារនៃកន្សោមដៃត្បូងដែលផលិតនៅអរម៉ូនម្យ៉ាងគេហៅថាអរម៉ូនអស្ត្រូសែនហ្នឹងដែលជំរុញឲ្យស្ត្រីគាត់មានរដូវអញ្ចឹង ការអរដូវនេះគឺជាការរាំងរដូវរយៈពេលមួយឆ្នាំជាប់គ្នាគឺថាស្ត្រីក៏អត់ឃើញមករដូវរយៈពេលមួយឆ្នាំជាប់គ្នាចំពោះគាត់ដែលគាត់សុខភាពល្អហើយក៏តែងមករដូវទៀងកណាត់បាត់រដូវមួយឆ្នាំជាប់គ្នាអត់ឃើញមកហើយគាត់នៅក្នុងវ័យចន្លោះប្រហែលជា50ឆ្នាំគឺស្ត្រីគាត់ឈានដល់ការអស់រដូវហើយហើយស្ត្រីត្រូវឆ្លងកាត់ដំណាក់កាលនេះគឺគ្រប់គ្នាទាន់តែខ្លះ គាត់ខាត់អស់រដូវមានន័យថាចន្លោះអាយុ40ឆ្នាំឬក៏ក្រោមប្រហែល50ឆ្នាំគាត់អស់រដូវនឹងការអស់រដូវត្រូវពេលវេលាគឺអាយុប្រហែលនឹង50ឆ្នាំហើយនឹងអ្នកដែលគាត់មានរដូវយូរគេហៅថារដូវយូរក្រអស់នោះគឺលើសពី50ឆ្នាំតែមានច្រើនដែរទេករណីអ្នកក្រអស់រដូវនៅយូរនោះហើយតើជាការល្អដែរមានតិចតិចបាទហើយក៏មានមិនមែនជាការល្អដែរបានន័យថាគាត់ មានលើសនៅអរម៉ូនអេស្ត្រូជែនអញ្ចឹងគាត់អាចប្រឈមជាមួយនឹងការមករដូវច្រើនគាត់អាចប្រឈមជាមួយនឹងការមានគីសនឹងដំណៃស្បូនឬក៏មានដុំឬក៏មានដុំនៅនឹងសុដានគាត់ជាដើមចាចាប៉ុន្តែក៏អត់ល្អដែរកាលណាគាត់មករដូវយូរអរម៉ូនអេស្ត្រូជែនគាត់ច្រើនអញ្ចឹងគាត់ក៏មានភាពសុខស្រួលក្នុងន័យថាគាត់មានភាពដែលមិនផលរំខានដោយសារការឆាប់អស់រដូវនោះ អញ្ចឹងបានសេចក្តីថាអ្នកដែលឆាប់អស់រដូវនោះមិនមែនជាការល្អទេអ្នកដែលឆាប់អស់រដូវក៏ឆាប់ទទួលបាននៅផលរំខានផ្សេងៗអ្នកដែលគាត់មានរដូវយូរក៏គាត់មាននៅបញ្ហាជំងឺប្រឈមខ្លះចុះតើមានអាការៈសញ្ញាអ្វីផ្សេងទៀតប្រាប់ជាមុនថាស្ត្រីគាត់ចិត្តដល់ពេលអស់រដូវដែរឬទេចា៎បាទនេះហ្នឹងហៅថាការមករដូវគឺដោយសារតែក្រពេញដៃស្បូនមិនចេញនឹងជាតិអរម៉ូនអេស្ត្រូជែននិងប្រូជេស្តេរ៉ូន ចឹងនៅពេលណាដែលគាត់ចិត្តអស់រដូវធ្វើអរម៉ូនទាំងនេះត្រូវបានកាត់បន្ថយពីការផលិតនៅក្នុងដៃស្បូនគេហៅថាកន្សោមអូវែរអរម៉ូនទាំងនេះត្រូវបានកាត់បន្ថយធ្វើឲ្យការបញ្ចេញអរម៉ូនរបស់គាត់ត្រូវថយចុះចឹងធ្វើឲ្យរដូវរបស់គាត់ត្រូវថយចុះដែរចឹងផលរំខានដំបូងគឺស្ដែងចេញពីការមករដូវតិចតិចមករដូវមិនទៀងនិងការមានរដូវហើយបាត់មានរដូវហើយបាត់បានសេចក្តីថាគាត់មករដូវមួយខែនេះ តិចតិចហើយមកតិចថ្ងៃហើយក៏រាំងមួយខែពីរខែបានគាត់ឃើញមកទៀតនេះហើយគឺជាសញ្ញាចាប់ផ្ដើមនៃការត្រៀមអស់រដូវហើយនឹងស្ត្រីខ្លះគាត់ឆាប់គេហៅថាគាត់សង់ទីជាមួយនឹងអរម៉ូននឹងអញ្ចឹងធ្វើឲ្យគាត់មានផលរំខានដូចជាគាត់ឆាប់ងួមម៉ៅគាត់មានឡើងកម្ដៅគាត់មានអារម្មណ៍ថាដូចជាឆាប់ស្ងួតស្បែកជាដើម ឬក៏គាត់មានបែកនេះប៉ុន្តែផលរំខាននេះគឺតិចតួចទេចាតែផលរំខានទាំងអស់នេះអាចមានរយៈពេលវែងឬក៏ខ្លីកម្រិតណាដែរទៅយើងអាចប៉ះស្មានដែរពេលនេះអានឬក៏រយៈពេលនៃការត្រៀមអរដូវនេះជាធម្មតាគឺមានរយៈពេលមួយឆ្នាំទៅពីរឆ្នាំមុននឹងឈានដល់ការអរដូវទាំងស្រុង ខ្ញុំលីសូគេនិយាយថាអ្នកខ្លះអាចធ្វើទុកត្រៀមមុនអរដូវនោះដល់ទៅ5-6ឆ្នាំតើជាការពិតដែរឬទេ តែបញ្ហាសុខភាពរបស់គាត់គាត់មានសុខភាពមិនសូវល្អអាហាររូបត្ថម្ភមិនបានគ្រប់គ្រាន់គាត់មានជំងឺស្ត្រេសឬក៏គាត់គិតច្រើនគេហៅថាមានជំងឺផ្សេងៗរួមផ្សំដូច្នេះធ្វើឲ្យផលរំខានរបស់គាត់នឹងក៏ឆាប់កើតមានឡើងដែរចាចុះតើជាករណីធម្មតាដែរឬទេដែលស្ត្រីនៅពេលដែលអស់រដូវទៅស្រាប់តែមានបញ្ហាដុកដុំនៅក្នុងពោះដែលគេហៅថាហ្វីប្រូមនោះចាមែនតើទៅសំណួរនេះ គឺជាសំណួរល្អហើយដែលយើងមានការយល់បញ្ច្រាស់គ្នាបន្តិចត្រង់ថាដុំហ្វីប្រូមឬគេហៅថាហ្វីប្រូមអុយទេរ៉ាំងនេះគឺវាកើតឡើងដោយសារតែការលើសនៅជាតិអរម៉ូនអេស្ត្រូជែនឬក៏មានកត្តារួមផ្សំកត្តាស្បែកឬក៏កត្តាដំណក់ពូជរួមផ្សំផងអញ្ចឹងនៅពេលណាដែលអរម៉ូនអេស្ត្រូជែននេះខ្ពស់ធ្វើឲ្យគាត់ងាយនឹងកើតមាននៅដុំសបូន អញ្ចឹងនៅពេលណាដែលអរម៉ូនអេស្ត្រូជែននេះចាប់ផ្ដើមថយចុះនៅពេលដែលគាត់ឈឺអស់រដូវអញ្ចឹងវាធ្វើឲ្យអាដុំសបូននោះក៏ចាប់ផ្ដើមរួមទួយជាពិសេសជាងគេគឺវានឹងអាចបាត់នៅពេលណាដែលអស់អរម៉ូនអេស្ត្រូជែនទាំងស្រុង
ឬក៏នៅពេលណាដែលគាត់ឈានដល់ការអស់រដូវបើសិនជាគាត់មានដុំសបូនហើយគាត់អត់មានផលរំខានពីទូទៅគេអត់ធ្វើការវះកាត់ឬក៏ធ្វើការព្យាបាលអីទេគេទុកឲ្យដល់ពេលដែលគាត់ឈានអស់រដូវហ្នឹងគឺឬក៏គាត់អស់រដូវហ្នឹងគឺដុំសបូនរបស់គាត់ហ្នឹងចាប់ដើមរួមតូចទៅវិញជាលំដាប់លំដោយខ្លះក៏អាចរួចខ្លួនពីការវះកាត់បាទចឹងហើយបានជាការកាប់ដុំសបូនដែលអត់មានផលរំខានពេលដែលអស់រដូវទៅគឺដុំសបូននោះវានឹងរួមតូចហើយនឹងអាចឈានដល់ការបាត់នៅពេលណាដែលដុំសបូនមានផលរំខានដូចជាខ្លះដុំសបូនទូចទេតែគាត់មានការធ្លាក់ឈាមធៀបបាល់ថាបាត់ខ្លះគាត់ចុកពោះខ្លាំងធ្វើឲ្យរំខាននៅក្នុងការមករដូវម្ដងហើយនឹងខ្លះទៀតគឺមានការរីកធំចឹងគ្រប់មានការរីកធំដែលវាសង្កត់ទៅលើតារាងដែលនៅជិតដុំនោះអញ្ចឹងចំពោះដុំសបូនដែលមានផលរំខានបន្ទាប់ពីយើងព្យាបាលឆ្នាំហើយនៅតែមិនបាត់ផលរំខាននោះគឺអាចឈានដល់ការវាកាត់ចា៎នៅពេលណាដែលយើងអស់រដូវមែនទែនចូលដល់ដំណាក់កាលស្ត្រីអស់រដូវមែនទែនហើយតើពួកគាត់នឹងអាចចាប់ផ្ដើមមានបញ្ហាសុខភាពលេចឡើងផ្សេងជាច្រើនមែនទេបាទចំពោះស្ត្រីដែលគាត់ឈានដល់វ័យអស់រដូវបានគេថាគាត់ចូលដល់វ័យចាស់ចា៎តែជាមនុស្សអាកណាឈានដល់វ័យចាស់គេហៅថាមានជំងឺដែលមិនឆ្លងប៉ុន្តែក៏ធ្វើឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតនោះគឺជំងឺលើឈាមជំងឺទឹកនោមផ្អែមបាទដែលជាជំងឺដែលរ៉ាំរ៉ៃហើយតែជាជំងឺធ្វើឲ្យពិបាកព្យាបាលជំងឺទាំងនេះនឹងតែនៅចំពោះអ្នកដែលមានវ័យចាស់ជាជំងឺរំខានដល់វានឹងចូលរួមដែលធ្វើឲ្យកើតមាននៅក្នុងពេលអស់រដូវដែរចា៎គឺជំងឺបាក់ទងជំងឺលើឈាមជំងឺទឹកនោមផ្អែមជាដើមបាទចា៎ចុះតើជាការពិតដែរទេនៅពេលដែលថាស្ត្រីអស់រដូវទៅគាត់ចាប់ដើមឡើងទម្ងន់នោះបាទជាការពិតពីព្រោះជារោគសញ្ញាមួយនៅក្នុងរោគសញ្ញាដែលកើតមានជាញឹកញាប់ចំពោះស្ត្រីអស់រដូវប្រសិនបើយើងអស់រដូវទៅហើយស្ត្រីមិនចាំបាច់ទៅពិគ្រោះឬក៏តាមដានសុខភាពផ្លូវភេទជាមួយនឹងគ្រូពេទ្យរោគស្ត្រីទៀតទីនៅពេលណាដែលគាត់ចូលដល់វ័យអស់រដូវគាត់តែគួរតែមកពិគ្រោះជាមួយគ្រូពេទ្យដើម្បីគាត់ផ្ដល់យោបល់ដើម្បីគាត់ឲ្យឆ្នាំយ៉ាងហោចបើថាយើងមិនយើងមានឆ្នាំដែលថាជួយពន្យាររដូវសម្រាប់ស្ត្រីដែលគាត់ចង់អាស៊ីសម្រាប់ដែលគាត់ចង់សុខភាពរបស់គាត់ប្រសើរឲ្យគាត់មិនដូចថាមិនឆាប់ចាស់ជាងវ័យបាទគេថាអាយុគ្រាន់ជាតួលេខសំខាន់គឺថាសុខភាពរបស់យើងនៅល្អកម្លាំងយើងនៅមានបាទនេះគឺជាចំណុចសំខាន់ដែលស្ត្រីគ្រប់រូបគួរតែស្វែងយល់និងឲ្យយើងថាឲ្យទាន់សម័យជានារីសម័យថ្មីណាហ្នឹងហើយហើយម្យ៉ាងទៀតគាត់ក៏អាចកិច្ចផុតនៅជំងឺផ្សេងផ្សេងដូចជាបើគាត់អាចមកពិគ្រោះទេគាត់អាចដឹងថាគាត់ហ្នឹងត្រូវប្រើថ្នាំអ្វីឬក៏គាត់ត្រូវធ្វើយ៉ាងម៉េចដើម្បីកុំឲ្យសុខភាពរបស់គាត់ឆាប់ទ្រុឌទ្រោមពីព្រោះថានៅពេលណាអរម៉ូនអឺស្ត្រូជែនប្រព័ន្ធប្រសាទប្រសាទនៅក្នុងខួរក្បាលហ្នឹងគឺយើងដំណើរការអត់ល្អមួយទី2គឺធ្វើឲ្យឆ្អឹងយើងឆាប់ស្ពោតនិយាយចាំទៅនៅពេលណាដែលយើងអស់រដូវយើងអាចបានមកពិគ្រោះជាមួយគ្រូពេទ្យយើងមិនបានដឹងអំពីបញ្ហាផ្សេងៗដែលអាចកើតមាននៅកំឡុងពេលអស់រដូវនេះបាទអញ្ចឹងយកល្អខ្ញុំសូមនាំពរឲ្យស្ត្រីគ្រប់រូបពេលដែលគាត់ចូលដល់វ័យចាស់ហើយគាត់បាត់រដូវលើកពីមួយឆ្នាំមកពីគ្រោះដើម្បីរោគមើលស្រាវជ្រាវនៅជំងឺផ្សេងផ្សេងហើយនឹងបានទទួលនៅព័ត៌មានពីគ្រូពេទ្យដើម្បីគាត់ទៅថែទាំសុខភាពអីគាត់ហើយបានល្អហើយគាត់នៅតែសកម្មគាត់នៅតែមានកម្លាំងចិត្តនៅក្នុងការប្រកបអាជីវកម្មក៏ដូចជាចូលរួមនៅក្នុងសង្គមបាទពេលដែលស្ត្រីអស់រដូវហើយគាត់នៅតែអាចបន្តជីវិតផ្លូវភេទគាត់ដដែលបាទតាមធម្មតាស្ត្រីនៅពេលដែលអស់រដូវគឺគាត់អស់នៅអរម៉ូនអត្រូជែនហើយការអស់នៅអរម៉ូនអត្រូជែនហ្នឹងធ្វើឲ្យអរម៉ូននៃសកម្មភាពផ្លូវភេទរបស់គាត់ប្រមាណកាត់បន្ថយហើយគាត់មានស្បែកស្ងួតប្រដាប់ភេទរបស់គាត់ស្ងួតដើមទ្រូងរបស់គាត់ក៏ចាប់ដើមរួមតូចដូច្នេះចំណងភាពដែលរីករាយនៅក្នុងផ្លូវភេទហ្នឹងគឺគាត់ត្រូវបាត់បង់ឯងប៉ុន្តែគ្រួសាររបស់គាត់មនុស្សប្រុសចាស់ក៏គាត់មានផលរំខានដែរមិនតែគាត់គេមិនប្រើពាក្យថាអស់រដូវសំតិចខោចុះនៅអរម៉ូនអត់តែតូសេរ៉ូនចឹងគាត់ក៏មានផលរំខានដែរនៅក្នុងវ័យចាស់របស់គាត់ប៉ុន្តែគាត់ណាគាត់អត់រំខានខ្លាំងគាត់នៅតែមានចំណងសើភេទម្ដងមកកាលបាទចឹងហើយដែលទៅពេលដែលខាងស្ត្រីគាត់អត់មានអារម្មណ៍ធ្វើឲ្យមានផលរំខានទំនាក់ទំនងរបស់គាត់នៅក្នុងជីវិតគ្រួសារចឹងបើជាស្ត្រីគាត់យល់គាត់នៅប្រើថ្នាំព្យាបាលពន្យារដូវរបស់គាត់
ហើយគាត់ក៏មានសុខភាពល្អដែរបើសិនជាគ្រូពេទ្យគាត់ចេះថាគាត់គ្មានបញ្ហាសុខភាពទេគាត់អាចប្រើដើម្បីឲ្យសកម្មភាពផ្លូវភេទរបស់គាត់ដើម្បីភាពរីរាយរបស់គាត់ដើម្បីស្បែករបស់គាត់ គឺនៅដំណើរការធម្មតាចាទោះបីជាគាត់ជាអស់រដូវអរលីងក៏ដោយក៏នៅតែអាចលេខឆ្នាំនឹងជួយសម្បត្តិបាទនៅតែប្រើប្រាស់ឆ្នាំនេះដើម្បីបន្តនៅតវ័យរបស់គាត់និងសុខភាពរបស់គាត់នៅតែល្អចាអរគុណច្រើនលោកប្រចាំដិត